ប្រជាជនខ្មែរជាង80%ជាពុទ្ធសាសនិកជនក្នុងចំណោមនោះអ្នកខ្លះជឿលើអាគមគាថានិងមានការសាក់រូបលើរាងកាយផងដែរ ការសាក់នោះសុទ្ធតែមានបញ្ចុះមុនអាគមដើម្បីការពារខ្លួនឲ្យមានសុវត្ថិភាពក្នុងការធ្វើដំណើរឬការធ្វើសង្គ្រាមជាដើមការសាក់រូបលើរាងកាយភាគច្រើនមាននៅលើដងខ្លួនអវយវៈលោកសុកវិជ័យគ្រូបង្វឹកប្រដាល់គុណខ្មែរក៏មានសាក់រូបពេញរាងកាយដែរដែលការសាក់នោះជាពាក្យបាលីដោយឡែកនៅលើដើមទ្រូង មានសរុបហនុមានរីឯខ្នងមានសរុបពុវៈជាដើមវត្តសបស់ខ្ញុំនេះកាលពីខ្ញុំនៅក្មេងពេលក្មេងហ្នឹងគឺខ្ញុំមានចំណុចអារម្មណ៍មួយដែលខ្ញុំជាទៅហ៊ានម្នាក់ហើយខ្ញុំបានឃើញចាស់ចាស់ពីបរមបរានឹងមកគាត់តែតែមានសាក់មានអីយ៉ាងស្ទាត់គាត់ធ្វើសង្គ្រាមអីយ៉ាងទៅឃើញថាការធ្វើសង្គ្រាមរបស់គាត់ហ្នឹងវាមានលទ្ធផលល្អដែលមិនឃើញថាគាត់មានលើអបិយជំនឿដែលគាត់ជឿថាជារឿង ចាក់សាក់ចាក់អីដើម្បីជួយការពារដូចជាគ្រប់គ្រឿងដូចជាអំពើដូចជាអំផនអញ្ចឹងទៅហើយខ្ញុំមានចិត្តស្រឡាញ់ចឹងហើយខ្ញុំក៏បានចាក់សាក់តាមគាត់ហើយខ្ញុំនឹងស្វែងរកគ្រូរកអីទៅខ្ញុំបានចាប់តាមចាក់សាក់តាំងពីឆ្នាំ1989ហើយការប្រវត្តិដែលចាក់សាក់របស់ខ្ញុំនោះវាដូចថាវាមានការវេទនាអន្តរជាតិយល់ថាវេទនាថាអ្វីដែលខ្ញុំមានជំនឿនេះខ្ញុំតែងតែស្ព្យាយាមតាមរកគ្រូណាហើយលើសូត្រថាប្រកែប្រកែ ឬខ្វួយខ្វីស្រាប់ហើយការចាក់សាក់របស់ខ្ញុំមិនមែនជាចាក់សាក់ម្ដងទេខ្ញុំចាក់ជារូបដើម្បីលេងសើចឲ្យចេះចោះអត់មានទីខ្ញុំជាតួបល័យដែលខ្ញុំមានជំនឿជឿប្រវត្តិនៃការសាក់រូបនៅលើរាងកាយនេះគឺត្រូវសាក់ដោយគ្រូដែលចេះមុនអាគមលោកឆែមសម្បត្តិជាគ្រូសាក់រូបដែលគ្រប់រូបលោកសាក់សុទ្ធតែមានន័យលោកឆែមសម្បត្តិឲ្យដឹងថាការសាក់រូបពិតជាមានការឈឺចាប់ខ្លះ កាលពីសម័យដើមគេប្រើប្រមាត់គិង្គក់សម្រាប់សាក់ដោយមិនមានប្រើថ្នាំទេសាក់នោះវាសាក់ដើម្បីការពារការពារដូចជាក្រឹបសេវណាព្រោះពីមុនតាំងពីដើមលើមកខ្មែរយើងអ្នកតស៊ូអ្នកធ្វើសង្គ្រាមណាហើយការពារខ្លួនណាដូចជាមានរបស់ដូចជាមានជេឬជាមានប្រសែងយិនអីបងកកនោះដើម្បីការពារខ្លួនតតាំងតុបតុល អយតាអ្នកណាគេចូលចិត្តចង់បានតម្រេះចង់បានមុនអាគមគេថាគឺគេត្រូវតែមានសំបីតាអ្នកខ្លះដែលអត់អីគេសុំបាត់ដៃបាត់ជើងឪពុកម្ដាយសុំដាក់នៅលើកណាត់យកមកជូតក្បាលខ្ញុំរស់នៅបានសពថ្ងៃអត់មានប៉ះពើលអត់មានកេតសំបីតាខ្ញុំដើរទៅជិនកាត់ចង្ការមីនគឺវាអត់ឃើញមានត្រូវខ្ញុំហើយបាញ់គ្នាគឺខ្ញុំអត់ដឹងក្រាបខ្ញុំខ្លាចត្រូវក្បាលព្រោះក្បាលខ្ញុំអត់បានសាក់ ការសាក់រូបលើរាងកាយមិនមែនធ្វើចំពោះតែមនុស្សចាស់ពីបុរាណទេបច្ចុប្បន្នគេសង្កេតឃើញមានកីឡាករប្រដាល់ខ្មែរក៏មានសាក់រូបនៅលើដងខ្លួនដែរដូចជាកីឡាករអូតភូថងជាដើមដែលនៅលើរាងកាយមានចាក់សាក់ជាច្រើនកន្លែងរូបលៀបឯកហ្នឹងដោយសារសាក់មុនដំបូងសាក់ដោយថាចូលចិត្តអពេលគ្រូយំនឹងបានឃើញគាត់បានប្រដាក់ឲ្យអញ្ចឹងគាត់ដាក់ បណ្ដាក់ឲ្យយើងក៏ដាក់មរកុំដាក់អីឲ្យទៅដល់ថាមានអំណាចមានអីពេលឡើងໄວអត់ចាញ់ព្រាបគេពេលហ្នឹងទៅអ្នកដែលគេមើលមកឃើនសាក់ពីក្រោយខ្នងខ្ញុំគេថាដូចមានខ្យល់ដល់ហាមហើយពេលហ្នឹងទៅនឹងវាងវាយអីហ្នឹងទៅយើងក៏ព្រោះទៅលើអញ្ចឹងទៅយើងឲ្យទៅទឹកទៅអីហ្នឹងគ្រូក៏ប្រាប់មកអញ្ចឹង ចំនួនមុនគេមានជំនឿលើការសាក់រូបនេះដោយគោរពនិងប្រតិបត្តិតាមអវត្តរបស់គ្រូដែលសាក់នោះជាក់ស្ដែងលោកសុកវិជ័យដែលជាលោកគ្រូប្រដាល់គឺជាបុគ្គលម្នាក់ដែលគោរពតាមបណ្ដាំរបស់គ្រូនិងមានជំនឿលើការសាក់រូបនេះខ្ញុំមានជំនឿជឿថាខ្ញុំធ្លាប់តែលឺចាស់ចាស់មកថាដូចជាធ្វើសង្គ្រាមឡើងទៅលើសមរភូមិអញ្ចឹងទៅខ្ញុំសូត្រធម៌សូត្របាលីតាមគាត់អញ្ចឹងទៅឲ្យបើវាជាឆ្ងាយអីគ្រប់គ្រឿងអញ្ច
chẳng buồn đập mệt buồn pram mệt ấy việc khơi thà việc đạch ai đạch khâu nhá mình anh em bạn quân môn là không miên chấm nước chẳng tới bằng nhom chưa thà chấm nước còn không chứ à vậy mà giang tiếc còn không chưa thà và hai chữ kia bằng nhom khóc cùng đang em đang ấy
Tần tâm nâng bảo vật này ca chạc sạc nơi lờ đòn khuôn, đối chế sạc biệt bà lấy, đạn chế sạc rứ rụp xếm xếnh, cứ sạc tay đầm nàng ai ở vầy nâng bánh chôn kia thác đầm bay ca biệt khuôn. Đàm lái, ca sạc chẳng nốt cứ sạc đại đầy. Trong bố ca sạc nê bên phạm trợ bán kế sân kết khuyên thạ, miễn còn lại sạc rụp chế trơn. Vẫn tay ca sạc bạp sạc máy phạm trợ bán kế bá mà xin sạc chia chùm nụ. Mai ổ rán, bà tế hình bằng toàn chuyên lươn mà tăng áo ai vật tạo án đó. Bà sẵn mai ní, kì thơ mà bì ở rửa xây dương nâng á. Kì vô mà chôn cho hai rô bóng bóng nằm bây bọc sạch qua dương ở trên dưới rụ. Nâng ngay đó bây cái sạc bà lây xa ấy nâng. Bà bè đó sẵn mai ní, kì chôn phơ chẳng ai. Dù bê, hai cái gọt sẵn mai đôi ở lâu đà lâu kì bà mà sân. Nâng cần tam nhóm vô rương xa rụ. Mình mên thả bà đó bà giáo chứ nâng cần là tục tay như mùi cư làm ọc không hẳn kra rồi bà dương. Tập nâng ngay. Nhóm có xông phá đâm tốt đó mùi mùi côn côn kháng cỏi công thơ lên. Bà thả thơ dân thơ mên tên. Rồ lục rù tàu tố bay mà ông đây bị ông đây à nó cứ dân miên bà xích tập hiếp. Ai chui ca phía khôn dân ban. Đó. Cho bà dân tàu chạy thơ lên rùm ấy mình miên nè na kì. Đắc miên na kì bột thụ miên na kì phlom bình chôl môn à công thông khôn dân thơ mạch bàn kê. Tụ bấy chỉ ca chạc xạ rút, chỉ ca nị dung một bọn mà nụ xa máy đàm cỏ đói. Có bạch chạy bán kê dân kết khơi thả, miên dụ vừa vị chỉ trả nị dung xạ rút plai plai nơi lửa đoàn khuôn rồi bỏ kê đài. Trong bộ sở thang nập hiệp ní, có miên xùm đông bộ bí xùm nạ mà nụ chá, có đôi chìa cừu ốc bà chìa, xùm áo dụ vừa chôn khám ái, đá xùm rạch chạy xạ rút lơ riêng cái, xùm xạ ở miên bà giáo, cua xạ rút ở vấy, đá lại mình chạy bí át tạ xa nhán chết khám ái. Mà giang tiết tùng vớ đàn ai thái đã xa đồng nàng khám á, miễn thể dụ vụ chân khám á chùm đoàn cao tế, đá chỉ nẹ thư vớ đàm bây chuối ca biệt đồng nàng rộng bọc khám á ở cùng vùng to từ tiện.